នៅភូមិមួយស្ងាត់ៗ មានរឿងមួយដែលគ្មាននរណាហ៊ាននិយាយពេលយប់ គឺរឿងរបស់នាងនុត នាងនុតគឺជាក្មេងស្រីស្រស់ស្អាតម្នាក់ ប៉ុន្តែនាងបានស្លាប់យ៉ាងអាថ៌កំបាំងនៅចុងផ្លូវ គេនិយាយថារៀងរាល់ម៉ោង ១២ យប់ នាងនឹងត្រឡប់មកវិញ យប់មួយមានបុរសម្នាក់ដើរតាមផ្លូវនោះ គាត់ក៏លាន់មាត់ថា "អូយ ផ្លូវនេះហេតុអ្វីស្ងប់ស្ងាត់ម្ល៉េះ?" នៅពេលគាត់ដើរទៅដល់ចុងផ្លូវ គាត់បានឃើញស្រមោលស្រីម្នាក់ឈរនៅក្រោមដើមឈើ បុរសនោះក៏សួរ "បងស្រី តើអ្នកជានរណា?" ក្រោយពីសួររួច នាងក៏បានងាកមក ភ្នែកដ៏ងងឹតរបស់នាង និងមុខស្រអាប់ហើយញញឹមយ៉ាងភ័យខ្លាច នាងនុតនិយាយសំឡេងស្រាលៗ "ជួយខ្ញុំផង!" ភ្លាមៗនោះអាកាសធាតុត្រជាក់ខ្លាំង ហើយសំឡេងចម្លែកចាប់ផ្ដើមឮជុំវិញ គាត់ព្យាយាមរត់ ប៉ុន្តែជើងមិនអាចផ្លាស់ទី សំឡេងខ្មោចនាងនុតក៏បន្លឺឡើង "កុំទៅ នៅជាមួយខ្ញុំ!" ថ្ងៃបន្ទាប់គេរកឃើញតែស្បែកជើងរបស់គាត់នៅចុងផ្លូវ ហើយចាប់តាំងពីពេលនោះមកមានមនុស្សបាត់ខ្លួនបន្តបន្ទាប់ បើអ្នកចូលចិត្តវីដេអូរឿងបែបនេះ កុំភ្លេចចុច Like, Share និង Subscribe